មន្ត្រីសុខាភិបាលខេត្តកណ្ដាលសម្រេចបិទពេទ្យឯកជនសុខហេងអងស្នួលក្រោយរកឃើញផ្ដល់សេវាល្មើសច្បាប់មន្ត្រីសុខាភិបាលខេត្តកណ្ដាលបានសម្រេចបិទមន្ទីរសម្រាប់ព្យាបាលសុខហេងអងស្នួលដែលមានទីតាំងនៅផ្លូវបេតុងភូមិអងស្នួល3ឃុំពើកស្រុកអងស្នួលខេត្តកណ្ដាលក្រោយរកឃើញគ្លីនិកបន្តផ្ដល់សេវាល្មើសនឹងការសម្រេចរបស់មន្ទីរនេះបើតាមសេចក្តីសម្រេចរបស់មន្ត្រីសុខាភិបាលខេត្តកណ្ដាលនាល្ងាចថ្ងៃទី2ខែសីហាឆ្នាំ2024ផ្អែកតាមសេចក្តីសម្រេចដដែលបញ្ជាក់ថាសម្រេចបិទមន្ទីរសម្រាប់ព្យាបាលសុខហេងអងស្នួលដែលមានអ្នកទទួលខុសត្រូវឈ្មោះវេជ្ជបណ្ឌិតសំសៃហានិងម្ចាស់ទុនឈ្មោះកៅកញ្ញាមូលហេតុសម័យគ្លីនិកនៅបន្តសេវាល្មើសនិងសេចក្តីសម្រេចរបស់មន្ទីរសុខាភិបាលខេត្តកណ្ដាលកាលពីថ្ងៃទី21ខែឧសភាឆ្នាំ2024ដោយសេចក្តីសម្រេចកាលនោះតម្រូវឲ្យទីតាំងពេទ្យឯកជននេះផ្អាកសកម្មភាពផ្ដល់សេវានិងរកឃើញថាមន្ទីរសម្រាប់ព្យាបាលឯកជននេះគ្មានលិខិតអនុញ្ញាតពីក្រសួងសុខាភិបាលផងមន្ទីរសុខាភិបាលខេត្តបន្ថែមថាប្រធានការិយាល័យនិយត្តកម្មសុខាភិបាលលោកវេជ្ជបណ្ឌិតសំសៃហានិងលោកស្រីកែវកញ្ញាមានភារកិច្ចអនុវត្តសេចក្តីសម្រេចនេះតាមភារកិច្ចរៀងៗខ្លួនឲ្យមានប្រសិទ្ធភាពចាប់ពីថ្ងៃចុះហត្ថលេខានេះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ